សួស្តីបងប្អូនទាំងគ្នាបងប្អូនទាំងគ្នាប្រកាសជាស្គាល់ហើយប្រាសាទនេះគឺជាប្រាសាទមួយដែលផុសនៅលើកំពូលភ្នំដ៏ខ្ពស់មួយកន្លែងអ្នកទេសចរភាគច្រើនគឺគាត់មិនអាចឡើងទៅដល់បានទេព្រោះដោយសារតែគាត់គិតថាឡើងទៅគឺខ្ពស់ខ្លាំងណាស់គឺមិនអាចឡើងទៅដល់បានទេជាពិសេសនោះគឺលោកតាលោកយាយដែលមានកម្លាំងចាស់ចាស់គាត់អត់អាចឡើងទៅបានទេដោយសារតែស្ថានភាពនៃផ្លូវធ្វើដំណើរឡើងភ្នំគឺឡើងដោយកាន់កណ្ដាលបងប្អូនទាំងគ្នានោះគឺជាប្រាសាទភ្នំជីសូភ្នំជីសូស្ថិតនៅក្នុងភូមិលោកវៀងស្រុកសំរោងខេត្តតាកែវមកដល់ពេលនេះបងប្អូនលែងប្រមពីរឿងការធ្វើដំណើរទៀតហើយដោយសារតែយើងមានផ្លូវធ្វើដំណើរដោយរថយន្តក៏បានដោយម៉ូតូក៏បានដែរឡើងទៅដល់កំពូលភ្នំតែម្ដងបងប្អូនទាំងគ្នាហើយមើលទៅខាងក្រោមនេះគឺជាផ្លូវដែលឡើងទៅលើភ្នំហ្នឹងហើយពេលជិតទៅដល់ប្រាសាទដល់កន្លែងមួយគឺយើងត្រូវមកថែវិការចំនួន 5,000 រៀលសម្រាប់ឡានមួយគ្រឿងដើម្បីទស្សនានឹងស្គាល់ប្រាសាទបុរាណខ្មែរនៅលើភ្នំជីសូនេះបាទនិយាយពីរឿងទេសភាពវិញបងប្អូនអូយស្អាតណាស់និយាយចំទៅខែនេះគឺជាខែដែលមានស្លឹកឈើលាស់ហើយមានទីមីស្រស់បំព្រងទៀតថាស្អាតនោះមហាស្អាតស្អាតលាយឡំជាមួយនឹងប្រាសាទបុរាណខ្មែរយើងទៀតបងប្អូននេះខ្ញុំបង្ហាញឲ្យបងប្អូនទាំងគ្នាបានឃើញខ្ញុំប្រើដ្រូនហោះទិសខាងកើតបានដៃផ្លូវឡើងប្រាសាទកាលពីចំនួនចាស់បាទហោះមកយ៉ាងទៅមួយឃើញស្រស់បំព្រងតែម្ដងបាទទេសភាពនិយាយចំទៅល្អឥតខ្ចោះតែម្ដងមិនដឹងថាគួរនិយាយយ៉ាងម៉េចឲ្យសមជាមួយនឹងទេសភាពនៅពេលនេះបាទទីមីក៏ស្អាតពពកក៏ស្អាតប្រាសាទនោះក៏ស្រស់បំព្រងហើយព្រៃឈើធម្មជាតិនៅតាមជើងភ្នំនឹងក៏ស្អាតនោះស្អាតពីបងប្អូនទាំងគ្នាពេលដែលខ្ញុំមកដល់កន្លែងហ្នឹងដឹងមិនយល់ខ្ញុំមានអារម្មណ៍មួយស្រស់បំព្រងមកដោយសារអីទី1គឺធម្មជាតិទី2គឺមានខ្យល់អាកាសបរិសុទ្ធបក់មកតិចឆឹងតែម្ដងពិតមែនតែនៅលើភ្នំដ៏ខ្ពស់អត់មានទឹកមានអីទេក៏ប៉ុន្តែមានអារម្មណ៍មួយស្រស់ស្រាយដោយសារតែមានខ្យល់មកមកតិចឆឹងតែម្ដងបងប្អូនពេលដែលខ្ញុំបានចូលទៅដល់ក្នុងប្រាសាទបងប្អូនទាំងគ្នាខ្ញុំបានប្រណិនមើលឃើញថាប្រាសាទនេះបានធ្វើឡើងដោយមកពួកមកបាយក្រៀមនិងអត់ហើយក៏ខ្ញុំមានអារម្មណ៍មួយទៀតថាមិនដឹងជាបុព្វបុរសរបស់យើងតាំងពីចំនួនមុនគាត់ធ្វើយ៉ាងម៉េចទេដើម្បីយកថ្មបានឡើងមកដល់លើកំពូលភ្នំនេះបានហើយបង្កើតបានជាស្នាដៃដ៏មហាសាលនេះនៅលើភ្នំអ្នកទាំងគ្នាសាស្រមៃមើលប្រសិនបានអ្នកទាំងគ្នាចង់លើកថ្មមួយផ្ទាំងធំតើយើងត្រូវធ្វើម៉េចខ្ញុំឆ្ងល់ថ្មមុនអត់មិនទាន់មានអីទាំងអស់អត់ទាន់ទាំងមានអត្រាអត់មានគូយន្តអត់មានអ្វីអ្វីគ្រប់យ៉ាងអត់ដឹងថាពុទ្ធបរិបថ្មយើងកាលពីសម័យមុនហ្នឹងគាត់ធ្វើយ៉ាងម៉េចដើម្បីយកថ្មមកបង្កើតធ្វើជាប្រាសាទបាទបងប្អូនទាំងគ្នានៅពេលនេះខ្ញុំបានមកលេងនៅភ្នំជីសូនេះគឺទាំងគ្រួសារតែម្ដងដោយសារចង់ឃើញចង់ដឹងចង់ស្គាល់ចង់ច្បាស់ថាប្រាសាទភ្នំជីសូនេះពិតជាស្រស់ស្អាតប៉ុណ្ណាជាពិសេសបងប្អូនទាំងគ្នាបើសិនជាចង់មកទស្សនានៅប្រាសាទភ្នំជីសូនេះនៅរដូវនេះគឺស្អាតណាស់បាទទេសភាពក៏ស្អាតខ្យល់ក៏ត្រជាក់ដែរសម្រាប់រឿងប្រវត្តិសាស្ត្រនៃភ្នំជីសូនេះខ្ញុំសូមអភ័យទោសផងដែរដោយសារខ្ញុំមិនអាចបរិយាយទៅបានទេដោយសារខ្លាចមានចំណុចណាខុសតោងដល់អារម្មណ៍អស់លោកស្រីនេះកញ្ញាតោះដែលកំពុងតែទស្សនានិងសន្តាប់អរគុណបងប្អូនទាំងគ្នាជួបគ្នានៅវីដេអូក្រោយទៀតបាទនេះគឺជាផ្លូវចុះទៅក្រោមទៅផ្ទះវិញ